ប្រកាសចេញកាសសេរីថ្មីAirbuds 3 Pro ដែលមានភ្ជាប់មកជាមួយនឹងសេនស័រវាស់កម្ដៅមុខស្រាប់តែម្ដងហើយមុខងារនេះធ្លាប់ត្រូវបានគេរំពឹងថានឹងមានលើAirpods ជំនាន់ក្រោយរបស់Apple ផងដែរទន្ទឹមនឹងនោះមុខងារនេះមិនត្រឹមតែអាចវាស់សីតុណ្ហភាពបាននោះទេវាថែមទាំងអាចតាមដាននំនិចឬថ្ងៃអនាគតវាក៏អាចមើលដឹងនៅពេលយើងកាត់ជំងឺផ្ដាសាយសមត្ថភាពនៃការវាស់របស់វាត្រឹមត្រូវភាគច្រើន ពលគឺលៀងត្រឹមសូន្យចុចបីដឺក្រេប៉ុណ្ណោះនេះគឺដោយសារតែរៀនមីបានបំពាក់ប្រព័ន្ធគណនី AI ពិសេសនៅក្នុងកាសការនេះក៏មានមុខងារជួយរំលឹកអ្នកប្រើប្រាស់នៅពេលដែលកម្ដៅរបស់ពួកគេកើនឡើងលើពីធម្មតាគួរបញ្ជាក់ផងដែរថាកាស AirBuds 3 Pro នេះត្រូវបានក្រុមហ៊ុន Honor ប្រកាសចេញជាផ្លូវការក្នុងព្រឹត្តិការណ៍ MWC កន្លងទៅហើយតម្លៃខ្លួនរបស់វាគឺ199$ សម្រាប់ទីផ្សារស្រុកចិនចំណែកឯទីផ្សារពិភពលោកនៅមិនទាន់ដាក់ល